សត្វមករទាំងអស់នេះនេះវាទៅបូលអឺសត្វមករនេះជាសត្វមករហើយសត្វហ្នឹងគឺធ្លាក់ពីខ្លួនសកាវិញនឹងកំពឹងអញ្ចឹងដូចជាមើលសកាវិញហើយមាត់វាដូចជ្រូកហើយវាលេបសត្វសមុទ្រទាំងអស់វាជាស្បៃធ្លាក់ពីប្រម៉ាយគុំគាជាស្បៃប្រម៉ាយគុំគាដល់ពេលកើតជាសត្វមករនឹងឡើងព្រះអេសូនឹងវាយ7យប់7ថ្ងៃអត់ចេះឈ្នះចាញ់សោះក៏ទូសັບសួរប្រម៉ាយគុំគាថាមិនវាយឈ្នះវាអូអាសັບនឹងវាប្រកែបាននៅក្នុងទឹកទេបើនៅក្រៅនៅលើទឹកវាអស់អំណាចហើយយល់ទេអញ្ចឹងក៏លើកវាឲ្យផុតពីទឹកមកហើយចង្វាច់ចង្វាច់អីចង្វាច់ខ្លួនវាឲ្យជន់កកវាដើម្បីឲ្យវាសັບតែវាលើកទៅប្រមាណឲ្យចេញទៅវិញទៅមកអានឹងសត្វមកកហើយរូបអីសិនតអីសិនទាំងអស់មកមើលតអីសិនទាំងបុតឹកគឺរិទ្ធិគ្រូធំកំពុងតអង្គុយគុយបដាក់ជង្គង់ប្រឆិតដើម្បីតាំងសមាធិឲ្យបាទមើលពុំជួយខែមើលបាក់បាយខ្ទេចដោយសារកប់ក្នុងព្រៃចិត្តតែ400ឆ្នាំបាទមើលព្រៃមើលព្រៃឈូផងមានច្រើនសពបែបយ៉ាងសូមមេត្តាជួយថែរក្សាមើលអប្សរាកំពុងតែស្វាគមន៍នេះគឺនៅថែខាងត្បូងថែខាងត្បូងនៃអង្គរវត្តហើយមានផ្កានៅលើសំពត់មានសំពត់ឆ្លាក់មានខ្សែកមានមកុដល្អមែនទែនបាទសូមមើលទាំងអស់គ្នាអ្នកមើលទាំងអស់គ្នា1800អប្សរា1800អប្សរានៅក្នុងប្រាសាទអង្គរវត្តនេះហើយមូតសក់36មូតសក់ហើយមើលឃើញចាក់ស្ដាញ់ហើយប្រអួតឃើញសេះប្រអួតសេះបើថាសរសអេនសរគឺជាចំនួនអមតៈដែលមិនចេះស្លាប់មាន3មាន5មាន7មាន9បាទហើយនៅខាងក្នុងគឺសត្វរូបបដិមារូបបដិមាហើយមើលអក្សរាទាំងអស់បាទមើលចាក់នេះកម្មផ្កាអបានិជិតខ្មែរយើងគឺទទួលស្វាគមន៍ភៀវពិភពលោកมันចេះប្រកាយប្រកាន់มันចេះมันផលិតក្របបែកឯណាឬក៏มันផលិតកភ្លើងសម្រាប់មនុស្សគឺផ្កាឧបានិជាតិដែលកើតចេញពីគូសមុទ្រទឹកដោះគូសមុទ្រទឹកដោះមកហើយមើលនារីលំអខ្លួននៅក្នុងសួនមក